ចាសសូមស្វាគមន៍មកកាន់ Channel ព័ត៌មានប្រចាំថ្ងៃចាសថ្ងៃនេះផងដែរ Channel នេះខ្ញុំសូមនាំអារម្មណ៍ប្រិមត្តទាំងអស់គ្នាមកតាមដាននៅព័ត៌មានកំសាន្តមួយចាសក្រុមចំណងជើងថារូបទាំងអស់នេះហើយដែលជាសម្រស់ពិតនៅខាងក្រៅរបស់តារាស្រីល្បីៗដែលមិនសូវបានឃើញចាស Fan ជាច្រើនអ្នកតែងតែចង់ឃើញនៅជីវិតពិតសកម្មភាពនៅខាងក្រៅរបស់ Idol របស់ខ្លួនថាតើខុសគ្នាជាមួយនឹងរូបថតលើឆាកដែរទេក្នុងនោះតារាខ្លះអាចនិយាយបានថាខុសគ្នាជាមួយនឹងរូបពិតនិងសម្រស់នៅខាងក្រៅតារាខ្លះទៀតប្រៀបបីដូចជាព្រះនាងកំពុងតែដើរលើដីយ៉ាងដូច្នោះដែរតាមប្រភពព័ត៌មានកូរ៉េបានបង្ហាញនៅរូបថតដែលត្រូវបានគេលួចថតតារានៅខាងក្រៅឆាកដែលបង្ហាញឲ្យឃើញសម្រស់ដ៏ស្រស់ប្រិមប្រៃរាងស្រឡូនស្អាតជើងវែងវែងគ្មានខុសគ្នាជាមួយនឹងរូបថតដែលគ្រប់គ្នាបានឃើញប៉ុន្មានទេក្រៅពីបានឃើញបែបនេះបានធ្វើឲ្យអ្នកគាំទ្រស្រឡាំងកាំងនិងភ្ញាក់ផ្អើលដែលសឹងតែមិនជឿថាសម្រស់ពិតនៅខាងក្រៅរបស់តារាទាំងអស់នោះពិតជាស្រស់ស្អាតខ្លាំងព្រោះជារឿយៗគេតែងតែគិតថាមុខមាត់ឬរូបរាងរបស់តារាសត់សឹងតែប្រើកម្មវិធី Photoshop តែពេលនេះពិតជាឃើញផ្ទាល់ភ្នែកហើយថាបែបណានោះតោះទៅមើលសម្រស់ពិតរបស់តារាស្រីកូរ៉េល្បីៗទាំងអស់គ្នាទី1គឺ Hee Jun A ទី2 Lisa ទី3 IU ទី4 Sul Hee Jun ទី5 Naein ទី6 Juna